ទទួលបានសក់ដែលក្រាស់ជាងមុនហើយមិនជ្រុះទៀតទេដែលប្រើគ្រឿងផ្សំតែ3មុខប៉ុណ្ណោះសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅវិធីធ្វើម៉ាសអបសក់ដ៏ល្អបំផុតដែលនឹងជួយឲ្យសក់របស់បងប្អូនដុះក្រាស់ឡើងវិញបានលឿននិងមានប្រសិទ្ធភាពខ្ពស់ប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺចាប្រទាលកន្ទុយក្រពើស្រស់ឥឡូវនេះយើងត្រូវជាយកចាប្រទាលកន្ទុយក្រពើមានផ្ទុកនូវវីតាមីន A, C និង E វីតាមីនទាំង3មុខនេះនឹងជួយជំរុញដល់ការលូតលាស់កោសិកាឲ្យមានសុខភាពល្អនិងសក់ភ្លឺរលោងគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺស៊ុតចំនួន1ទៅ2គ្រាប់អាស្រ័យទៅលើទំហំសក់របស់បងប្អូនការលាបស៊ុតពណ៌លឿងនៅលើស្បែកក្បាលរបស់បងប្អូនអាចបញ្ចូលវីតាមីនទៅក្នុងឫសសក់របស់បងប្អូននេះមានន័យថាសក់ថ្មីនឹងដោះចេញមកនឹងរឹងមាំជាងមុនហើយមិនងាយបែកចុងនិងជ្រុះឡើយឥឡូវនេះសូមដាក់ចាប្រទាលកន្ទុយក្រពើចំនួន2ទៅ3ស្លាបព្រាបាយគ្រឿងផ្សំចុងក្រោយដែលយើងនឹងត្រូវការគឺក្រូចឆ្មាចំនួន1ផ្លែក្រូចឆ្មាមានទឹកនូវសារធាតុចិញ្ចឹមជាច្រើនដែលជួយពង្រឹងឫសសក់និងលើកកម្ពស់ដល់ការដុះសក់ស្អាតជាថ្មីជាតិអាស៊ីតធម្មជាតិនៅក្នុងក្រូចឆ្មាអាចលាងសម្អាតស្បែកក្បាលនិងឫសសក់បានយ៉ាងជ្រៅធ្វើឲ្យកម្រិត pH មានសុខភាពល្អឡើងវិញនិងបំបត្តិនូវការផលិតជាតិប្រេងនិងសារធាតុបំពុលផ្សេងៗទៀតម៉ាសអបសក់របស់យើងគឺបានរួចរាល់សូមធ្វើការម៉ាស្សាម៉ាសនេះថ្នមៗនៅលើស្បែកក្បាលរបស់បងប្អូនឲ្យសព្វបន្ទាប់មកហុំក្បាលរបស់បងប្អូនដោយកន្សែងទុកចោលរយៈពេល30នាទីទៅ1ម៉ោងបន្ទាប់មកសូមម៉ាស្សាថ្នមៗនិងកក់សក់របស់បងប្អូនជាមួយនឹងសាប៊ូរួចហើយលាងជម្រះចេញប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលល្អបំផុតចាប់ពីពេលនេះតទៅបងប្អូននឹងមានសក់កាន់តែក្រាស់និងភ្លឺរលោងជាងមុនហើយមិនជ្រុះទៀតទេសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ